បាទប្រិមិត្តជាទីមេត្រីក្រសួងសុខាភិបាលបានបើកនៅយុទ្ធនាការផ្ដល់ថ្នាំបន្ថែមបាទគឺថ្នាំបង្ការជំងឺកញ្ជ្រឹលស្អុយដំណាក់កាលទី2គ្របដណ្ដប់ទៅដល់ខែចំនួន12ចាប់ដើមពីថ្ងៃទី25ខែវិច្ឆិការហូតដល់ថ្ងៃទី6ខែធ្នូឆ្នាំ2024យុទ្ធនាការផ្ដល់បន្ថែមថ្នាំបង្ការជំងឺកញ្ជ្រឹលស្អុយបានចែកចេញជា2ដំណាក់កាលដំណាក់កាលទី1គ្របដណ្ដប់ខេត្តចំនួន13មានបន្ទាយមានជ័យបាត់ដំបងកំពង់ចាមកំពង់ស្ពឺកំពង់ធំកណ្ដាលក្រចេះឧត្តរមានជ័យរាជធានីភ្នំពេញពោធិ៍សាត់សៀមរាបប៉ៃលិននិងខេត្តត្បូងឃ្មុំចាប់ពីថ្ងៃទី1ដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2024ដែលឡែកដំណាក់កាលទី2គ្របដណ្ដប់ខេត្តចំនួន12គឺខេត្តកំពង់ឆ្នាំងកំពតកោះកុងមណ្ឌលគិរីព្រះវិហារព្រៃវែងរតនគិរីព្រះសីហនុស្ទឹងត្រែងស្វាយរៀងតាកែវនិងខេត្តកែបដែលចាប់ផ្ដើមពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2024នេះដល់ថ្ងៃទី6ខែធ្នូឆ្នាំ2024បើតាមលោកវចំដិតគុជសិថាប្រធានមន្ទីរសុខាភិបាលខេត្តស្វាយរៀងនិងជាប្រធានប្រតិបត្តិក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនមុនីសាខាខេត្តស្វាយរៀងបានថ្លែងដឹងថាកាលពីថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2024ក្នុងពិធីពិនិត្យនិងព្យាបាលជំងឺដែលឥតគិតថ្លៃជូនដល់ប្រជាពលរដ្ឋនៅឃុំបាសាក់ស្រុកស្វាយជ្រុងខេត្តស្វាយរៀងបច្ចុប្បន្នខេត្តស្វាយរៀងមានមន្ទីរពេទ្យបង្អែកចំនួន6ក្នុងនោះមន្ទីរពេទ្យខេត្តចំនួន1និងមន្ទីរពេទ្យបង្អែកស្រុកចំនួន5ហើយនឹងមាន4ស្រុកប្រតិបត្តិមណ្ឌលសុខភាពចំនួន49និងប៉ុស្តិ៍សុខភាពចំនួន2សម្រាប់ផ្តល់សេវាថែទាំសុខភាពជូនដល់ប្រជាពលរដ្ឋគឺគិតពីអត្រានៃការប្រើប្រាស់សេវាសាធារណៈរបស់ប្រជាពលរដ្ឋបានចំនួនជាង 80% ការងារផ្តល់ថ្នាំបង្ការជូនដល់បងប្អូនប្រជាពលរដ្ឋជាពិសេសកុមារមានអាយុ5ឆ្នាំចុះក្រោមគឺមន្ទីរសុខាភិបាលខេត្តស្វាយរៀងបានផ្តល់វ៉ាក់សាំងគ្រប់ប្រភេទជុំវិញ 92% ជាក់ស្ដែងនៅថ្ងៃទី25ខែវិច្ឆិកាដល់ថ្ងៃទី6ខែធ្នូឆ្នាំ2024យើងចាប់ផ្ដើមដំណើរការយុទ្ធនាការចាក់វ៉ាក់សាំងបន្ថែមថ្នាំបង្ការជំងឺកញ្ជ្រឹលស្អុយដំណាក់កាលទី2ឲ្យបាន 100% ហើយខ្ញុំក៏សូមថ្លែងអរគុណដល់ឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលដែលឯកឧត្តមតែយកចិត្តទុកដាក់គិតគូរផលប្រយោជន៍សុខភាពប្រជាពលរដ្ឋនៅតាមមូលដ្ឋានពិសេសគឺថ្នាក់មណ្ឌលសុខភាពមន្ទីរពេទ្យបង្អែកគ្រប់លំដាប់ហើយថ្នាក់មណ្ឌលសុខភាពឥឡូវនេះមានការអភិវឌ្ឍទាំងហេដ្ឋារចនាសម្ព័ន្ធអគារទាំងបរិស្ថានទាំងអនាម័យទាំងអតយរិកការគិវៈកិច្ចរបស់មន្ត្រីសុខាភិបាលសាធារណៈតាមមណ្ឌលសុខភាពតាមមន្ទីរពេទ្យនេះគឺមានការកែប្រែមានការរីកចម្រើនបាទគួរជាទីកត់សម្គាល់ឲ្យប្រជាពលរដ្ឋលោកសាទរលោកពេញចិត្តឲ្យលោកចូលមកប្រើប្រាស់សេវាសាធារណៈនេះគឺយ៉ាងផលផុសបាទយ៉ាងផលផុសនេះជាលទ្ធផលនៃការដឹកនាំរបស់ឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីបាទដែលលោកតែងតែយកចិត្តទុកដាក់គ្រប់25រាជធានីខេត្តបាទគឺមណ្ឌលសុខភាពទាំងអស់មានការអភិវឌ្ឍហើយមានឱសថគ្រប់មានសម្ភារៈគ្រប់រៀបដូចជាការរំកិលមន្ទីរពេទ្យដែលនៅទីតាំងឆ្ងាយទៅដល់ចិត្តមូលដ្ឋានចិត្តផ្ទះរបស់ប្រជាពលរដ្ឋបាទនេះគឺជាមោទនភាពក៏ជាសមិទ្ធផលដែលវិស័យសុខាភិបាលទទួលបានសប្តាហ៍នេះបាទសូមអរគុណសូមបញ្ជាក់ផងថារដ្ឋមន្ត្រីក្រសួងសុខាភិបាលឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ាធ្លាប់បានរំលឹកថាកុមារទាំងអស់ដែលមានអាយុចាប់ពី9ខែដល់59ខែរួមទាំងកុមារដែលធ្លាប់កើតជំងឺកញ្ជ្រឹលឬកុមារដែលបានទទួលវ៉ាក់សាំងការពារជំងឺកញ្ជ្រឹលស្អុយពីមុនក៏ដោយត្រូវបានលើកទឹកចិត្តឲ្យទទួលវ៉ាក់សាំងការពារជំងឺកញ្ជ្រឹលស្អុយចំនួន1ដុសបន្ថែមទៀតដើម្បីបង្កើនភាពស៊ាំនៅក្នុងសហគមន៍ដែលជាផ្នែកនៃកិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងការពង្រឹងសន្តិសុខដើម្បីទប់ស្កាត់ការផ្ទុះរាលដាលជំងឺនិងការឆ្ពោះទៅអនាគតដែលគ្មានជំងឺកញ្ជ្រឹល។